ាហើយលាមាទៅភូមិម៉ាលាទាំងអ្នកម៉ាដែលចាស់ចរីកំពុងអាភៀនរោគច្រើនប្រការរីញរៃមេត្តាកំសត់ជួបក្តីទុកខាដោយសារោគីឥតត្រាប្រណីសែនគឺចុកចាប់មកពេលយប់ថ្ងៃដៃថ្លៃស្បើយពីរោគីអោអង្គនិចាមេត្តាអភ័ព្ភព្រោះស្ទើរនឹងស្លាប់ខ្វះទូកគ្រប់ទីទៀនសោភិវនីដែលមេត្តាបានសាងរក្សាជួយឲ្យផុតភ័យអ្នកម៉ែមានគុណគុណច្រើនអណាចមិនអាចគុណចែកប្រៀបអំបាំងណៃច្រើនអណាចមិនអាចគុណចែកប្រៀបអំបាក់ម៉ៃ